សម្ដេចតេជោហ៊ុនសែនចេញសារបញ្ជាកម្លាំងជួរមុខឲ្យមានការអត់ធ្មត់ខ្ពស់បំផុតនិងលុបចោលកិច្ចការងារទាំងអស់ដើម្បីដឹកនាំទប់ទល់ការឈ្លានពានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅព្រឹកថ្ងៃទី8ខែធ្នូនេះបានចេញសារបញ្ជាយ៉ាងម៉ឺងម៉ាត់ទៅកាន់កងកម្លាំងប្រដាប់អាវុធជួរមុខទាំងអស់ដោយសង្កត់ធ្ងន់លើការអត់ធ្មត់ខ្ពស់បំផុតខណៈដែលក្រុមឈ្លានពានកំពុងបាញ់ប្រហារគ្រប់ប្រភេទមកលើកងកម្លាំងកម្ពុជាតាំងពីម្សិលមិញរហូតដល់យប់មិញនិងព្រឹកនេះគឺដើម្បីទាញកម្ពុជាឲ្យធ្វើការតបតវិញក្នុងគោលដៅបំផ្លាញចោលទាំងស្រុងនៅបាត់ជប់បាញ់និងសេចក្តីថ្លែងការណ៍សន្តិភាពកម្ពុជាថៃសម្ដេចបានបញ្ជាក់ថាបន្ទាត់ក្រហមដែលត្រូវអនុញ្ញាតឲ្យតបតបានត្រូវបានកំណត់រួចរាល់ហើយសម្ដេចបានស្នើដល់មេបញ្ជាការគ្រប់ជាន់ថ្នាក់ត្រូវអប់រំដល់នីតិហ៊ាននិងពលទាហានទាំងអស់ឲ្យយល់ដឹងអំពីចំណុចនេះអាជ្ញាធរគ្រប់ជាន់ថ្នាក់ត្រូវតែខិតខំជួយដល់ប្រជាជនដែលបានភៀសសឹកចេញពីតំបន់គ្រោះថ្នាក់ឲ្យមកកាន់តំបន់មានសុវត្ថិភាពសម្ដេចតេជោបានប្រកាសថាបានលុបចោលកម្មវិធីការងារផ្សេងទៀតអស់ហើយដើម្បីមកចូលរួមជាមួយនាយករដ្ឋមន្ត្រីក្នុងការបញ្ជាផ្ទាល់លើកម្លាំងប្រដាប់អាវុធដើម្បីទប់ទល់នឹងការឈ្លានពាននេះសម្ដេចបានស្នើសុំការយោគយល់ពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិដែលមិនអាចជួបជាមួយសម្ដេចក្នុងកាលៈទេសៈដ៏តានតឹងនេះចំពោះកីឡាករកីឡាការិនីដែលកំពុងទៅចូលរួមការប្រកួត SEA Games លើកទី33នៅប្រទេសថៃសម្ដេចស្នើឲ្យបន្តចូលរួមការប្រកួតជាធម្មតា